សូមស្វាគមន៍មកកាន់កម្មវិធីព័ត៌មានកីឡាជាតិនិងអន្តរជាតិរបស់ទូរទស្សន៍ លោករតនាអនុប្រធានសហព័ន្ធបានឲ្យដឹងថានេះគឺជាលើកទី4ហើយដែលសហព័ន្ធកីឡាវូវៀតណាមអាស៊ីរៀបចំព្រឹត្តិការណ៍នេះឡើងប៉ុន្តែវាគឺជាលើកដំបូងដែលកម្ពុជាបានចូលរួមយ៉ាងណាមិញលោកហាក់មានចំណុចចិត្តខ្ពស់ក្នុងបេសកកម្មមួយនេះក្នុងការប្រកួតប្រជែងដណ្ដើមបានមេដាយជូនជាតិបន្ទាប់ពីក្រុមកីឡាករកីឡាករនីវូវៀតណាមជម្រើសជាតិកម្ពុជាបានបើកការប្រមូលផ្ដុំវឹកហាត់ជាង3ខែកន្លងមកនេះ អនុប្រធានសហព័ន្ធដដាលបានសង្កត់ធ្ងន់ថាដោយសារនេះគឺជាបេសកកម្មតំណាងឲ្យជាតិដូច្នេះកីឡាករកីឡាករនីចូលរួមត្រូវបានជ្រើសរើសយ៉ាងល្អិតល្អន់ពោលគឺទាល់តែអ្នកមានសមត្ថភាពនិងសង្ឃឹមដណ្ដើមបានមេដាយទើបសហព័ន្ធផ្ដល់ឱកាសព្រោះសហព័ន្ធមិនចង់ចាយលុយរត់ឬចំណាយលុយក្រសួងដោយឥតប្រយោជន៍នោះទេសំខាន់គឺយើងត្រូវការប្រកួតប្រជែងដែលមានគុណភាពនិងសមត្ថផលត្រឡប់មកវិញ គូបញ្ជាក់ថាការប្រកួតកីឡាវូវៀតណាមជ្រើសរើសជើងឯកប្រចាំទ្វីបអាស៊ីឆ្នាំ2018នេះតាមគម្រោងនឹងមានប្រមូលប្រទេសចូលរួមក្នុងនោះសហព័ន្ធកីឡាវូវៀតណាមអាស៊ីបានដាក់វិញ្ញាសាចំនួន36សម្រាប់ធ្វើការប្រកួតប្រជែងយកមេដាយស្របពេលកម្ពុជាត្រៀមចូលរួមប្រកួតលើ32វិញ្ញាសាហើយក៏សង្ឃឹមដណ្ដើមបានមេដាយលើគ្រប់វិញ្ញាសាផងដែរពិសេសគឺវិញ្ញាសាប្រយុទ្ធតែម្ដង ក៏សូមបញ្ជាក់ផងដែរថាក្នុងពេលរង្វាន់ជើងឯកធ្វើអាស៊ីនេះគឺបង្កើតអស់រយៈពេល4ដងហើយហើយកម្មវិធីព័ត៌មានកីឡាមួយនេះឧបត្ថម្ភដោយ Cellphone Technology